អញ្ញាតគម្រាបទូប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលប្រូខេអេចអភិសរយុទ្ធថាបាទសំឡេងនៅអត្តបទដកស្រង់ខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្តបទទី1អាណាពាកបងនិយាយថាបើលទ្ធផលបងប្រឡងជាប់បងនឹងទៅប្រឡងគ្រូនោះបាទប្រិយមិត្តបានទស្សនាក្នុងរូបថតហើយឃើញថាយុវជនម្នាក់ទំនងទៅតែប្រឡងបញ្ចប់ថ្នាក់ទី12ការពីកន្លងទៅថ្មីៗនេះ បាទជាតន្ទួមរណៈភាពទាំងវ័យក្មេងអ្វីដែលបំដងប្រាថ្នានោះគឺចង់ទៅប្រឡងបាទធ្វើជាគ្រូបង្រៀនមិនគួរណាជួបអកុសលបែបនេះបាទទីទៀតយើងមកតាមដានមើលថាតើយ៉ាងណាអត្តបទទី2រិះគន់រឿងស្កាយថតស្រាប់ស្រាលមិនអស់ចិត្តផ្ញើឲ្យលោកពូផាញ់វណ្ណៈជួយរិះគន់តែបើជាលោកផាញ់វណ្ណៈប្រកាសគ្រប់ទ្រពេញទំហឹងវិញរួចឆ្លើយតបបែបនេះថាបាទឆ្លើយបែបណាទៅបាទប្រិមិត្តបានដឹងហើយរឿងស្កាយថតជាមួយនឹងអូនហ្វាហ្វាដែល
ពីសំណាក់ក្រុមប្រឹក្សាអន្តរជាតិនិងអន្តរជាតិដែលបានចូលរួមក្នុងការប្រកាសអន្តរជាតិនិងអន្តរជាតិដែលបានចូលរួមក្នុងការប្រកាសអន្តរជាតិបានប្រកាសគាំទ្របែបនេះទៅវិញបាទតើបែបណាចឹងប្រិមិត្តយើងមកតាមដានលម្អិតនៅអត្ថបទទាំងពីរនេះដូចតទៅអនាពេលដែលបងនិយាយថាបើលទ្ធផលប្រឡងជាប់បងនឹងទៅប្រឡងគ្រូនោះបរិមាណអ្នកបើករថយន្តលុចស៊ីអឥតបៃរយបាត់ត្រឡប់ក្រោយមិនបានសញ្ញោត្រូវម៉ូតូពីរគ្រឿងជិះបុកពេញដំហឹង បានដាល់ឲ្យបរិភពអ្នករងរបួសនិងម្នាក់ទៀតរងរបួសសាររួចម្ចាស់រថយន្តបានបើកបានបើករថយន្តខ្លួនយករថយន្តទៅដាក់មកផ្ទះធ្វើមិនដឹងតែហេតុការណ៍ខាងលើនេះកើតឡើងស្ថិតនៅបណ្ដោយផ្លូវវែងស្រេងសង្កាត់ចាំចែកទី3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញនៅវេលាម៉ោង 1:40 នាទីយប់រំលងអត្រាឈានចូលថ្ងៃទី13ខែធ្នូឆ្នាំ2022ក្រោយកើតហេតុចំណៀងចរាចរណ៍បានយករថយន្តនិងម៉ូតូទៅរក្សាទុករងចាំការដោះស្រាយគ្នានៅពេលក្រោ
រហូតដល់បង្ហោះសាររៀបរាប់ទាំងក្តីឈឺចាប់នៅលើបណ្ដាញសង្គម អ្នកណាទឹកដឹងថានេះជាការលេះលើកចុងក្រោយរបស់បងបងដឹងទេឪពុកម្ដាយបងយេតាពូមីងរបស់បងយំបោកខ្លួនយ៉ាងណាបងដឹងទេបងជាកូនប្រុសច្បងនៅក្នុងគ្រួសារដែលមានចំណេះដឹងខ្ពស់ជាងគេអាណាពាក្យដែលបងនិយាយថាបើលទ្ធផលប្រឡងជាប់បងនឹងទៅប្រឡងគ្រូនោះអីវាលឿនពេកហើយបងធေါ်បងសុភាពឆ្លូតបូតណាស់ជន់បង្កអប្រិយប្រឡៃឲ្យខ្សៃបងលេរហូតហើយ ហេតុអ្វីក៏មនុស្សល្អសង្ខារខ្លីម្លេះសូមបងទៅកាន់សុគតិភពកាត់ចេតនាណាសូមឲ្យអាយុវែងហើយកុំឲ្យស្លាប់ដោយសារហេតុការដរន្ធត់បែបនេះឬហើយឃើញហើយមិនអាចទទួលយកបានទេស្ដាយណាស់បងសុវណ្ណក៏រស់នៅភូមិចិនខ្សាឃុំពោធិរាជស្រុកស្វាយជ្រុងខេត្តស្វាយរៀងដែលលក្ខណៈនៃហ្វេសប៊ុកឈ្មោះថាចេរាបានសរសេររៀបរាប់ថាមកជូនដំណើរក្មួយជាលើកចុងក្រោយសូមឲ្យក្មួយទៅកាន់សុគតិភព កាត់ចេតនាណាសូមឲ្យក្មួយអាយុវែងកុំឲ្យដូចជានេះទៀតអីបាទប្រិមិត្តនេះគឺតកតឹងនឹងករណីយុវជនម្នាក់ទំនងទៅតែប្រឡងបាទថ្មីថ្មីមិនទាន់នឹងបានមើលលទ្ធផលផងបាទជាជួបគ្រោះថ្នាក់ចរាចរណ៍បាទស្លាប់បានបងជីវិតគួរអាសូរអគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតរិះគន់រឿងថតរឿងស្រាប់ស្រាលមិនអស់ចិត្តផ្ញើឲ្យលោកពូផៃវណ្ណៈជួយរិះគន់តែបើជាលោកផៃវណ្ណៈប្រកាសគ្រប់គ
ខ្ញុំបាទសូមជម្រាបលាក្នុងការសម្ដែងរឿងមានឈុតឆាកស្នេហាក្តៅសាច់ឬក៏រឿងប្រភេទ13បុកឲ្យផលិតកម្មសាស្ត្រាតែតាមរយៈរូបភាពមួយចំនួនត្រូវបានចែកចាយនោះទទួលបានទាំងការសរសើរនិងការរិះគន់ជាច្រើនផងដែរបងប្អូនអ្នកលេងបណ្ដាញសង្គមមួយចំនួនថែមទាំងផ្ញើវីដេអូទៅលោកផៃវណ្ណាឲ្យជួយរិះគន់ផង ព្រោះកន្លងមកឆ្លប់តែឃើញលោករីគុណបញ្ហាសង្គមឥតលហើយនោះតែបែរជាលោកមានការពេញចិត្តនិងគ្រប់គ្រងពេញទំហឹងចំពោះការផលិតរឿងនេះទៅវិញនៅក្នុងនោះលោកបានរៀបរាប់ឲ្យដឹងទាំងស្រុងថាបងប្អូនមួយចំនួនបានផ្ញើវីដេអូនិងរូបថតក្តៅសាច់មកឲ្យខ្ញុំមើលរួចចំណុំពោឲ្យខ្ញុំលើករឿងក្តៅសាច់នេះមកនិយាយខ្ញុំបានប្រាប់ទៅវិញថាកុំវប្បធម៌ជ្រុលនិយមកុំប្រពៃណីជ្រុលនិយមក្រឡេកមកមើលប្រទេសថៃចិត្តខាងយើង ដែលមានវប្បធម៌អរិយធម៌ប្រពៃណីស្ទើរតែដូចខ្មែរទាំងអស់បច្ចុប្បន្នគេដើរដល់ណាហើយ
សេដ្ឋកិច្ចគេខ្លាំងខ្លាដោយសារអីមនុស្សប្រុសជំនាញពិភពលោកមកលេងប្រទេសថៃមិនមែនចង់ស្គាល់បង្កទេតែគេចង់ស្គាល់ស្រីស្អាតនៅប៉ាតាយ៉ាច្រើនជាងរួមទាំងបុរសកម្ពុជាយើងផងទេសចរថៃខ្លាំងមិនមែនគេគ្រប់គ្រងចាត់ចែងល្អអស្ចារ្យជាងយើងទេតែគេមានមគ្គុទ្ទេសផ្លូវភេទដែលទទួលស្គាល់ស្របច្បាប់ពីរដ្ឋាភិបាលថៃថៃទទួលបានផលប្រយោជន៍មហាសាលពីសេវាកម្មទេសចរផ្លូវភេទនេះ សុថាប្រជាជនថៃសោកស្ដាយវប្បធម៌អរិយធម៌ប្រពៃណីរបស់ខ្លួនទេប្រជាជនថៃសោកស្ដាយដោយតែយើងដែរតែគេមិនជ្រុលនិយមហួសហេតុគេមើលឃើញផលប្រយោជន៍ប្រជាជនគេចិត្តគេជាធំដូច្នេះគេមិនយកវប្បធម៌ប្រពៃណីទំលៀមទំលាប់មកដាក់មុខស្រាយតាម Facebook ទេចំណែកយើងគ្រាន់តែថតរឿងសាបសានតិចតួចនាំគ្នាស្រាយជំទាវខ្ទេចអស់ហើយវប្បធម៌រលាយអស់ហើយប្រពៃណី តែអ្នកស្រែកខ្លះទំនេរទំនេរចូលមើលវីដេអូសាច់ផងក៏មិនដឹងខ្ញុំសូមអរគុណក្មួយៗដែលបានថតរឿងក្តៅសាច់បង្កឲ្យមានការភ្ញាក់ផ្អើលប្រមាណថ្ងៃនេះបើរស់វ័យចំណាស់ដូចខ្ញុំមានការពេញចិត្តនិងគ្រប់ទ្រពេញដំណឹងយើងគួរតែបើកចិត្តទូលាយបន្តិចទៅចំនួនអង្គក៏អប្សរាគ្មានអៅដែរបងមុខខ្ញុំធ្លាប់រិះគន់ទេទៀនរឿងថតរឿងសាច់នេះឥឡូវខ្ញុំផ្លាស់ប្ដូរហើយគ្រាន់តែថតរឿងសាច់ស៊ីគ្មានអីខុសឆ្គងទេន
ប្រិមិត្តនេះគឺតាក់ទងនឹងលោកពូផាញ់វណ្ណៈលោកបានចេះនៅលើបណ្ដាញសង្គមថាលោកបានគ្រប់គ្រងដោយសារតែប្រតិចិត្តខាងគេដើរដល់ណាដល់ណីហើយគេសិចស៊ីខ្លាំងជាងនឹងផងបាទនេះជាការលើកឡើងបាទតើប្រិមិត្តយល់យ៉ាងណាដែរអគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្ថបទបាទខ្លីទៅពីនេះ